បាទជម្រាបសួរបងប្អូនប្រិយមិត្តជាទីគោរពស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំបាទសូមចែករំលែកនៅទម្រង់នាឡិកាដ៏ល្អប្រណិតដ៏ស្រស់ស្អាតសម្រាប់កម្ពុជាយើងដែលខ្ញុំបាទបានទាញចេញពីពេកឬក៏គេហទំព័ររបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលខ្មែរយើងបានផលិតនៅនាឡិកាដ៏ល្អប្រណិតនេះដើម្បីត្រៀមទុកជាកដោវត្ថុអនុស្សាវរីយ៍សម្រាប់គណៈប្រតិភូដែលបានអញ្ជើញមកចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននៅក្នុងឆ្នាំ2022យើងនេះនៅថ្ងៃខាងមុខនេះចឹងហើយវាជាសក្ខីភាពមួយដែលបង្ហាញថាខ្មែរយើងអាចមានសមត្ថភាពហើយអាចផលិតបាននៅនាឡិកាដ៏ល្អផលិតនៅក្នុងស្រុកខ្មែរយើងតែម្ដងគឺសម្ភារៈរបស់ខ្មែរច្នៃបានខ្មែរអាចធ្វើបានចឹងសូមបងប្អូនរីករាយទស្សនានៅនាឡិកាដ៏ល្អប្រណិតនេះសម្រាប់ទុកជាកដូអនុស្សាវរីយ៍សម្រាប់គណៈប្រតិភូធំៗដែលបានអញ្ជើញមកចូលរួមនៅក្នុងកិច្ចប្រជុំអាស៊ានសម្រាប់ឆ្នាំ2022នេះបាទសូមទស្សនាដូចតទៅបាទសូមអរគុណច្រើនព័ត៌មានមកដោយការតាមដានទៅតាមគេហទំព័រក្តីផ្សេងៗគឺកម្ពុជាយើងបានត្រៀមលក្ខណៈរួចជាស្រេចហើយត្រៀមកងកម្លាំងសមត្ថកិច្ចដើម្បីការពារសន្តិសុខនៅក្នុងកិច្ចប្រជុំអាស៊ាននៅឆ្នាំ2022នេះគឺនៅក្នុងខែកញ្ញាយើងនេះដែរព្រោះខ្មែរយើងគឺជាម្ចាស់ផ្ទះនៅក្នុងការរៀបចំនៅក្នុងកិច្ចប្រជុំកម្ពុជានេះសង្ឃឹមថាកម្ពុជានឹងមានការទទួលសម្រាប់គណៈប្រតិភូធំៗជាពិសេសគឺមេដឹកនាំមហាអំណាចធំៗមួយចំនួននឹងចូលមកកាន់ប្រទេសកម្ពុជាផងដែរអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងមានមោទនភាពច្រើនសម្រាប់ការដឹកនាំប្រកបដោយការឈ្លាសវៃប្រកបដោយគតិបណ្ឌិតរបស់សម្តេចនាយករដ្ឋមន្ត្រីនៅក្នុងការដឹកនាំប្រទេសឈានទៅរកការរីកចម្រើនគ្រប់វិស័យសូមឲ្យយើងទាំងអស់គ្នាពេញចិត្តនឹងព្រះអរនៅអ្វីដែលប្រទេសរបស់យើងកំពុងតែអភិវឌ្ឍគ្រប់វិស័យទាំងអស់នៅក្នុងរាជាណាចក្រកម្ពុជានេះហើយយើងនឹងមានការតាមដានទស្សនានៅកិច្ចប្រជុំនេះតាមការចាក់ផ្សាយតាមឡាញអនឡាញក្តីឬក៏តាមទូរទស្សន៍នៅព័ត៌មានផ្សេងៗទៀតនៅថ្ងៃខាងមុខនេះឯងកម្ពុជាយើងគឺជាម្ចាស់ផ្ទះសម្រាប់នៅក្នុងឆ្នាំ2022នេះបាទសូមអរគុណសម្រាប់បងប្អូនគ្រប់គ្នាដែលបានចំណាយពេលវេលាទស្សនានៅប្រព័ន្ធបច្ចេកវិទ្យានៃការផលិតនាឡិកាដ៏ល្អប្រណិតនេះសម្រាប់ប្រទេសកម្ពុជាយើងបាទសូមអរគុណច្រើន។